ជូនសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel Remy សួស្តីប្រិយមិត្តទាំងអស់គ្នាយ៉ាងម៉េចហើយសុខទុក្ខយ៉ាងណាដែរមិនទៅពីបាត់គ្នារហូតដល់មួយអាទិត្យជាងពីអាទិត្យទៅហើយសម្រាប់មែនវិញគឺរៀងរវល់ជាមួយនឹងចិត្តចូលឆ្នាំអីចឹងណាក៏ចិត្តតែខ្ជិលចឹងទៅប៉ុន្តែក៏ឆ្លៀតចេញវីដេអូជូនប្រិយមិត្តទាំងអស់គ្នាទស្សនាដែរតែលើកនេះដែរមានយករឿងខ្មោចមួយមកសម្រាប់ទៀតហើយដែលមានចំណងជើងថារោងការគួររោងការខ្មោចអញ្ចឹងរឿងនេះដើមឡើងនៅសាច់រឿងនៅពេលដែលពិធីការបានចាប់ផ្ដើមឡើងយ៉ាងអធិកធមប៉ុន្តែក្នុងការភ្នែករបស់កូនក្រមុំគឺរ៉ានីនាងមានអារម្មណ៍អត់ស្រួលតតែសោះនាងបានខ្សឹបសួរទៅកាន់អាឌីដែលជាស្វាមីថាបងដូចជាចម្លែកណាស់ខ្ញុំអត់ស្គាល់ភ្ញៀវទាំងនេះសោះពួកគេជាមិត្តភក្តិបងឯងមែនអាឌីក៏ឆ្លើយទៅវិញអត់ទេអូនមិនជាមិត្តបងអ្នកអញ្ជើញទេបងក៏អត់ស្គាល់ថាពួកគេជាអ្នកគេដែរបងប្រាប់អូនឲ្យថាបងអញ្ជើញតែមិត្តភក្តិការងារបងតែប៉ុណ្្នឹងទេភាពចម្លែកដំបូងបានកើតឡើងគឺមានមនុស្សចម្លែកជាច្រើនមកអង្គុយពេញរោងការដោយគ្មានអ្នកណាស្គាល់តែសញ្ញាឡើយរឿងរ៉ាវគឺបានត្រឡប់ទៅកាលពីមុននៅពេលដែលពួកគេសុំច្បាប់ឪពុកម្ដាយរៀបការអាឌីនិងរ៉ានីបានស្រឡាញ់គ្នាអស់រយៈពេល7ឆ្នាំតាំងពីការនៅរៀននៅវិទ្យាល័យមកម៉េះឪពុកម្ដាយទាំងសងខាងយល់ព្រមតាមបំណងកូនៗប៉ុន្តែបញ្ហាកើតឡើងត្រង់ពេលដែលរៀបចំពិធីពេលនោះរ៉ានីក៏បាននិយាយថាបងយើងគួរតែធ្វើនៅស្ថានភាពឬធ្វើនៅផ្ទះខ្ញុំចង់ធ្វើនៅស្ថានភាពឲ្យស្អាតបន្តិចតែប៉ារ៉ានីក៏និយាយកាត់ថាបានយល់ព្រមទេព្រោះពុកចង់ឲ្យធ្វើពិធីធម្មតានៅមុខផ្ទះបិទផ្លូវនឹងទៅមិនបាច់ចាំបាច់ចំណាយលុយជួលសណ្ឋាគារនាំតែខាតលុយទេទុកលុយនឹងសម្រាប់ទុកទៅរកស៊ីចាប់ដៃគ្នារកស៊ីអញ្ចឹងណាទោះបីជារ៉ានីបារម្ភរឿងបិទផ្លូវនឹងធ្វើប៉ះពាល់ដល់អ្នកដទៃក៏ពុករបស់នាងនឹងនៅតែនិយាយថាឲ្យការនឹងទៅចេញមកបិទផ្លូវដោយផ្ទាល់ទៅចាំពុកអ្នកប្រាប់គេនៅថ្ងៃទី2នៃពិធីការរ៉ានីក៏បានទូរស័ព្ទទៅមិត្តភក្តិនាងឈ្មោះថាមេដាដើម្បីឲ្យមកចូលរួមប៉ុន្តែសម្លេងរបស់មេដានឹងធ្វើឲ្យរ៉ានីគាត់ព្រឺក្បាលហ្មងមេដាបាននិយាយថារ៉ានីខ្ញុំនឹងទៅការឯងល្ងាចហ្នឹងខ្ញុំនឹងនាំឯងទៅនៅរួចជាមួយគ្នាវិធីការពួកឯងគឺរំខានគេខ្លាំងណាស់យើងនឹងធានាថាអ្នកទាំងពីរគ្មានអ្នកណាម្នាក់នឹងរស់លេងឡើយរ៉ានីក៏ចាប់ផ្ដើមភ័យខ្លាចប៉ុន្តែអាឌីប្តីរបស់នាងនឹងគឺចូលមកលងលោមថាកុំឲ្យគិតច្រើនឲ្យសប្បាយក្នុងថ្ងៃមង្គលទៅក្នុងអំឡុងពេលដែលកំពុងតែរាំលេងសប្បាយស្រាប់តែមានអ្នករាំម្នាក់ឈប់ងក់ហើយស្រែកឡើងដោយសំឡេងគួរឲ្យខ្លាចដោយលក្ខណៈជាខ្មោចជួយសន្ធិដ្ឋវិធីការរបស់ពួកឯងរំខានដល់កន្លែងរបស់អញពួកឯងនឹងមិនរស់ឡើយគ្រូទីម្នាក់ដែលនៅទីនោះក៏បានប្រាប់ថាមានព្រលឹងខ្មោចអត់ពេញចិត្តនឹងការដែលបាត់ផ្លូវរៀបការនឹងទេហើយត្រូវតែរុះរួមចេញភ្លាមមុននឹងមានអ្នកស្លាប់ហើយនេះក៏បានយំប្រាប់ពុកម្ដាយថាមកពីការរៀបការកណ្ដាលផ្លូវនឹងទើបនាងនឹងប្តីនាងជួបរឿងចម្លាក់ចម្លែកតាំងពីថ្ងៃដំបូងចង់ហើយនេះក៏បានរៀបរាប់ការពិតថាកន្លែងដែលពួកគេសង់រោងការបិទផ្លូវហ្នឹងកាលមុនគឺជាកន្លែងដែលធ្លាប់មានគ្រោះថ្នាក់ចរាចរណ៍ស្លាប់មនុស្សច្រើនមែនតើព្រលឹងទាំងអស់ហ្នឹងអត់ទៅណាទេហើយពួកគេក៏ខឹងសម្បាយ៉ាងខ្លាំងដែរវិធីការរបស់មនុស្សរស់ហ្នឹងមកបានផ្លូវដើររបស់ពួកគេទោះបីជាមានរឿងហ្នឹងកើតឡើងក៏ដោយក៏ម៉ាក់របស់រ៉ានីហ្នឹងមាននេះអត់ឲ្យហូរហ្នឹងទេព្រោះស្ដាយមកហូបអីចង់និយាយថាភ្ញៀវមកពេញអស់នៅកណ្ដាលទ្រាតហ្នឹងគាត់ក៏ឃើញមានមនុស្សមកអង្គុយពេញក្នុងការហ្មងហើយចាំមកគាត់ក៏បាននិយាយថាអូប្រហែលជាមិត្តភក្តិកូនកូនមកហើយមើលទៅច្រើនណាស់ចាំខ្ញុំទៅហៅកូនកូនឯងមកទទួលប៉ុន្តែនៅពេលដែលគាត់ងាកមកវិញហ្នឹងគឺមនុស្សទាំងនោះគឺបាត់ស្មៅទៅអ្នកអស់លេងហងកែក៏ភ័យទៅស្ងាត់ចំគួរឲ្យខ្លាចរនេះក៏បានរត់មកបងម៉ាក់ណាថាទាំងទឹកភ្នែកទាំងយំហ្នឹងថាឲ្យរស់រងចេញទៅព្រោះព្រលឹងខ្មោចទាំងអស់ហ្នឹងកំពុងតែមកលងបន្លាយគេគ្រប់គ្នាហើយហើយសាច់រឿងក៏បានបញ្ចប់ត្រឹមហ្នឹងឯងអ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកគ្នាចូលចិត្តរឿងរន្ធត់ពី admin Remy អញ្ចឹងមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាជួបគ្នានៅវីដេអូនៅការសម្រាប់រឿងខ្មោចរន្ធត់បន្តទៀតហើយបើសម្រាប់គ្នាមានរឿងរន្ធត់ណាដែលគេនិយាយឥណ្ឌូនេស៊ីហើយអ្នកគ្នាចង់ឲ្យមានសម្រាប់ admin ស្វាគមន៍មកអ្នកគ្នាធានាថាអ្នកគ្នាចង់មកនឹង admin នឹងដាក់រឿងនឹងឲ្យមើលអញ្ចឹងតែឲ្យតែ channel គេនឹងរៀងអត់ strict ដែរអ្នកគ្នាព្រោះ channel ខ្លះយើងយកវីដេអូគេមកផតបានទេចាមានតែប៉ុណ្្នឹងទេអរគុណបាយបាយជួបគ្នានៅវីដេអូបន្ត។